បាទសូមជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហោះទី5ខែកក្កដាឆ្នាំ2018នេះរួមមានសហភាពអឺរ៉ុបបញ្ជូនប្រតិភូពិសេសមកកម្ពុជាមុនសម្រាប់សាររើប្រព័ន្ធអនុគ្រោះពន្ធលោកហ៊ុនសានរំលឹកឲ្យធានាភាពត្រឹមត្រូវនៃការបោះឆ្នោតគណៈការប្រកួតគ្មានអតីតបកប្រឆាំងកោជបក្រុងអញ្ជើញក្រុមហ៊ុនឥណ្ឌាមកបកស្រាយទឹកខ្មៅជ្រលក់ដៃបាទរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទព័ត៌មានជាដំបូងនៅថ្ងៃនេះគឺបន្ទាប់ពីមានការប្រមានឲ្យកម្ពុជាងាកមកគោរពកាតព្វកិច្ចសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនោះសហភាពអឺរ៉ុបបានសម្រេចបញ្ជូនគណៈប្រតិភូពិសេសរបស់ខ្លួនមកកម្ពុជាដើម្បីស្វែងរកការពិតមុននឹងមានវិធានការណាមួយលើកម្ពុជាករណីនេះអ្នកនាំពាក្យបកកណ្ដាលអំណាចស្វាគមន៍ចំពោះវត្តមានរបស់ពួកគេខណៈអ្នកវិភាគវិញប្រមានថាបើរដ្ឋាភិបាលមិនអើពើទេទនកម្មកាត់ផ្ដាច់ជំនួយប្រព័ន្ធអនុគ្រោះពន្ធនឹងកើតឡើងហើយប៉ះពាល់ខ្លាំងដល់ប្រជាពលរដ្ឋកម្ពុជារាប់លានអ្នកបាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចម្រុងសហភាពអឺរ៉ុបបានបញ្ជូនគណៈប្រតិភូពិសេសរបស់ខ្លួនមកកម្ពុជាដើម្បីស្វែងរកការពិតពាក់ព័ន្ធនឹងកាតព្វកិច្ចគោរពសិទ្ធិមនុស្សមុននឹងសម្រេចសាររើប្រព័ន្ធអនុគ្រោះពន្ធករណីនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចស្វាគមន៍ដំណើរបេសកកម្មនេះប៉ុន្តែអះអាងថារដ្ឋាភិបាលបានគោរពសិទ្ធិមនុស្សនិងអនុវត្តតាមច្បាប់នៅក្នុងលិខិតចុះថ្ងៃទី4ខែកក្កដាម្សិលមិញដែលដាក់ជូនទៅគណៈកម្មការសហភាពអឺរ៉ុបបានដឹងថាសមាជិកសហភាពអឺរ៉ុប18រូបមកពីប្រទេសចំនួន18នៃសហភាពអឺរ៉ុបបានចាប់ផ្ដើមបេសកកម្មរយៈពេល7ថ្ងៃនៅកម្ពុជាចាប់ផ្ដើមពីថ្ងៃនេះរហូតដល់ថ្ងៃទី11ខែកក្កដាឆ្នាំ2018នៅក្នុងលិខិតនោះសមាជិកសហភាពអឺរ៉ុបបានប្រកាសគាំទ្រថាគួរតែមានវិធានការជាក់លាក់លើភាគីកម្ពុជាប្រសិនបើស្ថានភាពនយោបាយនិងសិទ្ធិមនុស្សមិនមានការកែប្រែទេនោះសមាជិកសហភាពអឺរ៉ុបក៏ប្រកាសគាំទ្រផងដែរចំពោះការកាប់ដាច់ជំនួយទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូជបនិងអំពាវនាវទៅរដ្ឋជាសមាជិកកុំឲ្យដាក់អ្នកអង្កេតការឃ្លាំមើលការបោះឆ្នោតខែកក្កដាខាងមុខនេះ VOD បានតាក់ទងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកែវរេមីប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខយារ៉ាបានស្វាគមន៍វត្តមានគណៈប្រតិភូពិសេសរបស់សហភាពអឺរ៉ុបនេះប៉ុន្តែលោកថារដ្ឋាភិបាលកម្ពុជាបានអនុវត្តតាមច្បាប់ពង្រឹងនីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យល្អប្រសើរហើយអ្នកនាំពាក្យរូបនេះក៏បានចោទប្រកាន់បុគ្គលមួយចំនួនថាកំពុងតែបំផ្លាញប្រជាធិបតេយ្យនិងបំពានអធិបតេយ្យភាពរបស់កម្ពុជាតាមរយៈការអំពាវនាវកុំឲ្យដាក់អ្នកសង្កេតការអន្តរជាតិនិងវិតម្លៃដំណើរការបោះឆ្នោតជាមុនថាគ្មានភាពសេរីនិងយុត្តិធម៌បេសកកម្មណាក៏ដោយដើម្បីរកស្វែងរកការពិតគឺរាជរដ្ឋាភិបាលកម្ពុជាដែលមានគណៈបព្វជនកម្ពុជាដឹកនាំនោះតែងតែបើកចំហស្វាគមន៍ហើយនឹងតែងតែសហប្រតិបត្តិការដើម្បីឆ្លើយតបនិងបង្ហាញការពិតជាងបានយើងកំពុងតែអត់យល់ថាតើបុគ្គលដែលរស់នៅសហគមន៍លោកខាងលិចមួយចំនួនអ្នកនយោបាយទាំងអស់នោះដែលបម្រើឲ្យស្ថាប័នចំនួននៅក្នុងសហគមន៍អឺរ៉ុបក៏ដោយនៅក្នុងស្ថាប័នណាក៏ដោយជាបុគ្គលរបស់គាត់តែងតែនិយាយពាក្យមិនដាច់ពីមាត់ថាចង់បានលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែនៅពេលដែលមានការបើកចំហរបស់កម្ពុជាច្បាប់កម្ពុជាមិនទទួលឲ្យមានអ្នកសង្កេតការអន្តរជាតិសម្រាប់ការបោះឆ្នោតគាត់តែងតែនិយាយគេទៅវិញថាគុំមកចូលរួមសង្កេតការអញ្ចឹងយើងកំពុងតែមិនយល់ថាតើគេចង់បានការពិតនៅកម្ពុជាគឺអ្វីប្រធានក្រុមអ្នកវិភាគនយោបាយវ័យក្មេងលោកខងវិទូយល់ថាការបញ្ជូនគណៈប្រតិភូពិសេសរបស់អឺរ៉ុបមកកាន់កម្ពុជានេះនឹងជួយឲ្យពួកគេមានពេលវេលាកាន់តែច្រើនដើម្បីស៊ើបអង្កេតបញ្ហាលំដាប់សិទ្ធិមនុស្សមុននឹងឈានដល់ការសម្រេចដាក់ទណ្ឌកម្មណាមួយលើកម្ពុជា
អាហ្នឹងក៏វាអាចជាជំរើសមួយដែរសម្រាប់សហភាពអឺរ៉ុបនៅក្នុងការដែលគាត់សម្ដែងថាដាក់ទណ្ឌកម្មឬមិនដាក់ទណ្ឌកម្មណាដែលយើងមើលឃើញអំពីភាពអត់ឃ្លានក៏ដូចជាការតវ៉ាពីសំណាក់កម្មករជាច្រើនដែលគាត់អត់មានការងារធ្វើគាត់នឹងធ្វើទុកបុកម្នេញហើយជាចុងក្រោយលទ្ធផលដែលបាក់មែនទែនគឺរដ្ឋាភិបាលខ្លួនឯងតែម្ដងរដ្ឋាភិបាលនឹងឈឺក្បាលជាខ្លាំងបើមិនបានមានការដោះស្រាយអំពីបញ្ហាសំណុះដែលកំពុងតែប្រឈមបច្ចុប្បន្ននឹងទេរដ្ឋាភិបាលកម្ពុជាបានទទួលរងការដាស់តឿនជាច្រើនដងឲ្យគោរពកាតព្វកិច្ចសិទ្ធិមនុស្សរបស់ខ្លួននិងការព្រមានពីការដាស់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យដោយជាការរំលាយអតីតគណបកប្រឆាំងការបន្តឃុំខ្លួនលោកកឹមសុខាការគំរាមកំហែងកាន់តែខ្លាំងលើអង្គការសង្គមស៊ីវិលនិងបណ្ដាញសារព័ត៌មានឯករាជ្យនៅមុនការបោះឆ្នោតតាមរយៈប្រព័ន្ធអនុគ្រោះពន្ធអ្វីគ្រប់យ៉ាងលើកលែងតែអាវុធនៅឆ្នាំ2017កម្ពុជាបាននាំចេញផលិតផលវាយនភ័ណ្ឌនិងកសិកម្មទៅទីផ្សារអន្តរជាតិធំមួយនេះដែលមានទំហំទឹកប្រាក់ប្រមាណជាង 5,000 លានដុល្លារអាមេរិកបាទទស្សនវិជ្ជាតាក់ទងទៅនឹងរឿងនេះដែរគឺកាលពីថ្ងៃទី3ខែកក្កដាគណៈកម្មការអឺរ៉ុបបានរំលឹកពីការជំរុញឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាខណៈដែលវិធានការជាក់លាក់មួយអាចនឹងមានមកកម្ពុជាអ្នកនាំពាក្យគណៈបកប្រជាជនថាសម្ពាធពីអន្តរជាតិមិនអាចចាប់បង្ខំកម្ពុជាបានទេបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅគណៈកម្មការអឺរ៉ុបបានរំលឹកពីការជំរុញរដ្ឋាភិបាលកម្ពុជាដោះលែងមេដឹកនាំបកប្រឆាំងកំពុងជាប់ឃុំលោកកឹមសុខាខណៈដែលប្រមានថាវិធានការជាក់លាក់មួយអាចនឹងត្រូវដាក់ទៅលើរដ្ឋាភិបាលកម្ពុជានាពេលខាងមុខប្រសិនជាគ្មានការវិវត្តណាមួយប្រសើរនោះទេក្នុងសេចក្តីប្រកាសចុះថ្ងៃទី3ខែកក្កដាដែល VOD ទើបទទួលបាននៅថ្ងៃនេះតំណាងគណៈកម្មការអឺរ៉ុបលោកស្រី Federica Mogherini បានថ្លែងថាការបន្តឃុំខ្លួនមេដឹកនាំអតីតបកសង្គ្រោះជាតិលោកកឹមសុខាគឺជាការបារម្ភរបស់សហភាពអឺរ៉ុបហើយក្រុមប្រឹក្សាអឺរ៉ុបអាចនឹងមានវិធានការជាក់លាក់ណាមួយដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យស្ដារស្ថានភាពនៅកម្ពុជាឲ្យល្អប្រសើរឡើងវិញសេចក្តីប្រកាសនោះលើកឡើងថាការវិភាគសម្រាប់អនុវត្តវិធានការកំណត់គោលដៅណាមួយនឹងអាស្រ័យទៅលើលទ្ធផលនៃការពិភាក្សានៅក្នុងក្រុមប្រឹក្សាកិច្ចប្រជុំក្រុមប្រឹក្សាអឺរ៉ុបនឹងចាប់ផ្តើមនៅថ្ងៃទី18ខែតុលាឆ្នាំ2018ខាងមុខ VD មិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការបរទេសលោកជុំសន្តិរីបាននៅឡើយទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាគ្មានសម្ពាធពីអន្តរជាតិណាដែលអាចចាប់បង្ខំឲ្យកម្ពុជាដោះលែងលោកកឹមសុខានិងឲ្យបកសង្គ្រោះជាតិអាចបង្កើតឡើងវិញបានទេតែលោកបានស្វាគមន៍ទៅគណៈប្រតិភូអឺរ៉ុបក្នុងការចុះមកស្វែងរកការពិតមុនសម្រាប់ពីវិធានការនេះយើងស្វាគមន៍ឲ្យគាត់មកដើម្បីឲ្យគាត់ក្តាប់បានសភាពការពិតនៅកម្ពុជាកុំឲ្យនៅតែក្រៅប្រទេសហើយជឿទៅលើការឃោសនារបស់ពួកប្រឆាំងអាហ្នឹងគឺថាវាមិនពិតប្រកបនៃសភាពការហើយការសម្រេចយ៉ាងណាផ្អែកទៅលើការលើការថាតាមគេអាហ្នឹងវាមិនសាត់ចានុម័តទេអញ្ចឹងបានតែយើងលើថាគាត់មកយើងស្វាគមន៍ឲ្យគាត់មកដើម្បីឲ្យគាត់ក្តាប់បានសភាពការពិតក្នុងសេចក្តីសម្រេចកាលពីថ្ងៃទី26កុម្ភៈឆ្នាំ2018ក្រុមប្រឹក្សាកិច្ចការបរទេសនៃសហភាពអឺរ៉ុបដែលតំណាងឲ្យ28ប្រទេសបានចេញសេចក្តីសន្និដ្ឋានមួយស្តីពីបញ្ហាកម្ពុជាដែលមាន12ចំណុចដោយក្រានរំលឹករដ្ឋាភិបាលកម្ពុជាដូចជាឈប់ប្រើប្រព័ន្ធតុលាការជាឧបករណ៍បង្ក្រាបសម្លេងរិះគន់ដោះលែងលោកកឹមសុខានិងអនុញ្ញាតឲ្យអតីតគណៈបកសង្គ្រោះជាតិចូលរួមប្រគួតប្រជែងបោះឆ្នោតនាខែកក្កដាឆ្នាំ2018ក្រុមសេចក្តីសន្និដ្ឋានសហភាពអឺរ៉ុបក៏ប្រមានជាថ្មីពីការកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធគយដល់កម្ពុជាផងដែរប្រសិនជារដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនព្រមដោះលែងលោកកឹមសុខានិងធានាបរិយាកាសនយោបាយល្អប្រសើរនៅមុនការបោះឆ្នោតអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកមាសនេះបានលើកឡើងប្រាប់ VOD កាលពីខែកុម្ភៈថាបើអឺរ៉ុបដាក់ទណ្ឌកម្មមែនរដ្ឋាភិបាលនឹងជួបបញ្ហាជាច្រើនដូចជាភាពអត់ការងារធ្វើរបស់ប្រជាពលរដ្ឋអសន្តិសុខសង្គមនិងវិបត្តិផ្ទៃក្នុងជាដើម
ធ្វើតាមពីប៉ុន្តែយើងមិនបានយកគំនិតរបស់គេមកពិចារណាហើយបើយើងមកមើលនៅក្នុងខ្លួនរបស់យើងក្នុងរដ្ឋាភិបាលវិញយើងក៏មិនទាន់ប្រកាសថាយើងនឹងមានជំហរមួយដែលនឹងអាចរស់ឬក៏ពឹងទៅលើខ្លួនឯងបានទេនៅពេលដែលយើងកំពុងតែប្អាយខ្លួនទៅរកប្រទេសចិនលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំមុននិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំង ផ្លុងក្នុងខេត្តត្បូងឃ្មុំក្រោមការចោទប្រកាន់ពីរដ្ឋាភិបាលថាក្បត់ជាតិជុំវិញវីដេអូឃ្លីបដែលលោកបានថ្លែងនៅប្រទេសអូស្ត្រាលីកាលពីឆ្នាំ2013បាទលោកនៅនាងខណៈដែលយុទ្ធនាការឃោសនារោគសម្លេងឆ្នោតនៅសល់តែ2ថ្ងៃទៀតនោះនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកមន្ត្រីឲ្យពង្រឹងអព្យាក្រឹតដើម្បីធានាដល់ការរៀបចំការបោះឆ្នោតប្រព្រឹត្តទៅមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែសារនយោបាយរបស់នាយករដ្ឋមន្ត្រីនេះទទួលបានការស្វាគមន៍ផងនិងរិះគន់ផងពីគណៈបកដែលបានចូលរួមប្រកួតនិងគណៈបកដែលមិនបានចូលរួមប្រកួតបាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខុនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានក្រើនរំលឹកអាញាធិបតេយ្យជាថ្មីទៀតឲ្យប្រកាន់ជំហរឯករាជ្យនិងធានាភាពត្រឹមត្រូវនៃការបោះឆ្នោតគណៈអតីតគណៈបកប្រឆាំងត្រូវបានផាត់ចេញពីឆាកនយោបាយនោះអតីតគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលប្រកាសឲ្យរំលាយកាលពីចុងឆ្នាំមុនតាមបណ្ដឹងរដ្ឋាភិបាលព្រមទាំងហាមឃាត់មេដឹកនាំជាន់ខ្ពស់ចំនួន118រូបរបស់គណៈបកនេះមិនឲ្យប្រឡូកក្នុងឆាកនយោបាយរយៈពេល5ឆ្នាំផងដែរការរំលាយនេះជំរុញឲ្យគណៈបកប្រឆាំងដ៏ធំមួយនេះមិនអាចចុះឈ្មោះចូលរួមប្រគួតប្រជែងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាបាននោះទីបើទោះបីជាមានគណៈបកចំនួន20បានចុះឈ្មោះរួចរាល់សម្រាប់ការប្រគួតប្រជែងនេះក៏ដោយក៏ប៉ុន្តែនៅក្នុងពិធីសម្ដែងសម្ដាលជាមួយនឹងគណៈកម្មការនៅខេត្តកណ្ដាលនៅថ្ងៃប្រហ័សនេះលោកហ៊ុនសែនបានរំលឹកថាអញ្ញាធិបតេយ្យគ្រប់លំដាប់ថ្នាក់ត្រូវផ្ដល់ទីតាំងនិងសម្រួលដល់គណៈបកនយោបាយទាំងអស់ដែលបានចូលរួមប្រគួតប្រជែងការបោះឆ្នោតឲ្យពួកគេមានឱកាសស្មើគ្នាក្នុងការផ្សព្វផ្សាយគោលនយោបាយរបស់ខ្លួនមួយវិញទៀតមេដឹកនាំរូបនេះបានក្រើនរំលឹកទៀតថាមន្ត្រីរបស់គណៈបកកណ្ដាលអំណាចរួមទាំងតំណាងរាស្ត្រនិងកងកម្លាំងប្រដាប់អាវុធផងមិនត្រូវយកធនធានរដ្ឋទៅធ្វើជាមធ្យោបាយឃោសនារកសម្លេងឆ្នោតឲ្យគណៈបកនោះទីដោយថាដើម្បីបង្កលក្ខណៈឲ្យដំណើរការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដូច្នេះមិនត្រូវប្រើប្រាស់ឡានផ្លាករថយន្តរបស់រដ្ឋឬផ្លាករថយន្តរបស់នគរបាលផ្លាករថយន្តរបស់យោធាទៅធ្វើយុទ្ធនាការបោះឆ្នោតទេកុំប្រើប្រាស់អីសោះសាំងក៏ត្រូវចាក់សាំងផ្ទាល់ខ្លួនមិនត្រូវចាក់សាំងរដ្ឋទេយុទ្ធនាការឃោសនារកសម្លេងឆ្នោតនៅអាណត្តិទី6នេះមានរយៈពេល21ថ្ងៃដែលនឹងចាប់ផ្ដើមពីថ្ងៃទី7ខែកក្កដានេះទៅលោកសាមអ៊ីនជាអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងជាគណៈបកមួយបានចុះឈ្មោះប្រគួតប្រជែងការបោះឆ្នោតដែរនោះបាននិយាយថាការក្រើនរំលឹករបស់មេដឹកនាំរូបនេះថាជារឿងល្អមួយក៏ប៉ុន្តែអ្នកនាំពាក្យរូបនេះយល់ថាដំណាភៀបពិតប្រាកដរដ្ឋាភិបាលត្រូវទម្លាក់ចោលនៅការគម្រាមកំហែងគ្រប់រូបភាពដល់អ្នកឃ្លាំមើលការបោះឆ្នោតនិងត្រូវធ្វើយ៉ាងណាឲ្យពួកគេបានចូលរួមឃ្លាំមើលការបោះឆ្នោតឡើងវិញដោយគ្មានការភ័យខ្លាចនិងត្រូវបើកប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលបានបិទឲ្យដំណើរការផ្សាយឡើងវិញជាដើមការអំពាវនាវនឹងល្អមួយហើយតែរឿងនៃភាសាទៀតសូមឲ្យលោករដ្ឋមន្ត្រីនឹង
មេត្តាពិចារណាក្នុងការផ្ដល់សិទ្ធិសេរីភាពពេញលេញដល់ប្រព័ន្ធសារព័ត៌មានហើយនឹងការផ្ដល់ការលើកទឹកចិត្តការគាំទ្រដល់ការបំពេញបេសកកម្មរបស់អង្គការសង្គមស៊ីវិលក្នុងការជួយបាទក៏ប៉ុន្តែអតីតតំណាងរាជគណៈបកប្រឆាំងលោកអ៊ូចាន់រ័ត្នយល់ថារបបនយោបាយនៅពេលនេះมันអាចស្ដារប្រជាធិបតេយ្យបានទីបើគណៈបកសង្គ្រោះជាតិនៅតែត្រូវបានគេផាត់ចេញពីឆាកនយោបាយនោះខ្ញុំជំរាបទៅខ្លីថាទោះបីជាមានការស្រួលយ៉ាងម៉េចក៏ដោយរៀបចំយ៉ាងម៉េចក៏ដោយជំរុញយ៉ាងម៉េចក៏ដោយក៏ប្រជាធិបតេយ្យវាបានថយក្រោយហើយព្រោះបានសម្លាប់ចន្ទៈប្រជាពលរដ្ឋជាង3លាននាក់តែគាំទ្រគណៈបកមួយតែគេពេញចិត្តជាសេចក្តីសង្គមរបស់គេដូច្នេះវាមិនអាចត្រឡប់មករងវិជាធិបតេយ្យទៅពិតប្រាកដមួយបានទេទោះជាយ៉ាងណាមន្ត្រីឃ្លាំមើលការបោះឆ្នោតនៅអង្គការ Conference លោកកនសវាងហៅការក្រៅរំលឹករបស់នាយរដ្ឋមន្ត្រីនេះថាជារឿងល្អមួយក៏ប៉ុន្តែលោកថាអ្វីដែលល្អប្រសើរជាងនេះតលតែអ្នកនយោបាយខ្មែរស្រុះស្រួលគ្នារកគន្លឹះផ្សះផ្សាជាតិធ្វើឲ្យដំណើរការបោះឆ្នោតនេះមានការគ្រប់គ្រងទាំងសហគមន៍ជាតិនិងអន្តរជាតិបាទលោកអ្នកនាងកាលពីថ្ងៃអង្គារលោកសំរងស៊ីបានជំរុញទៅប្រជាពលរដ្ឋកុំឲ្យទៅបោះឆ្នោតនាចុងខែកក្កដាខាងមុខដោយថាអ្នកដែលទៅបោះឆ្នោតនឹងក្លាយទៅជាជនក្បត់ជាតិនៅថ្ងៃនេះនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងឌឺទៅលោកសំរងស៊ីវិញថាការរំលាយបកប្រឆាំងគឺដើម្បីកុំឲ្យមានសង្គ្រាមកើតឡើងដោយលោកចាត់ទុកថាបកប្រឆាំងនេះធ្វើនយោបាយលៀបពណ៌បកកាន់អំណាចចំណែកអ្នកវិភាគបានបញ្ជាក់ថាបើអ្នកនយោបាយនៅតែបន្តលៀបពណ៌គ្នាទៅវិញទៅមកនឹងធ្វើឲ្យបរទេសឆ្មក់ឱកាសទាញយកប្រយោជន៍ពីកម្ពុជាបាទព័ត៌មាននេះរាយការណ៍ដោយលោកណាត់សុភិបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាការរំលាយគណៈបកសង្គ្រោះជាតិមិនឲ្យប្រកួតប្រជែងការបោះឆ្នោតជាមួយគណៈបកកាន់អំណាចគឺដើម្បីបញ្ជាកុំឲ្យមានសង្គ្រាមកើតឡើងនៅកម្ពុជានាយករដ្ឋមន្ត្រីថ្លែងបែបនេះបន្ទាប់ពីអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានសរសេរក្នុង Facebook របស់លោកកាលពីម្សិលមិញដោយជំរុញទៅប្រជាពលរដ្ឋកុំឲ្យទៅបោះឆ្នោតនាថ្ងៃទី29ខែកក្កដាខាងមុខនេះប៉ុន្តែលោកថាអ្នកដែលទៅបោះឆ្នោតនឹងក្លាយជាជនក្បត់ជាតិព្រោះលោកហ៊ុនសែនជាមេខ្លោងក្នុងពិធីសម្ណែសម្ណាលជាមួយកម្មករកម្មការនីនៅស្រុកអង្គស្នួលខេត្តក្រចេះនាព្រឹកថ្ងៃទី5ខែកក្កដានេះលោកហ៊ុនសែនបានថ្លែងបែបឌឺដងទៅមេដឹកនាំអតីតបកប្រឆាំងថាការរំលាយគណៈបកសង្គ្រោះជាតិគឺដើម្បីកុំឲ្យមានសង្គ្រាមកើតឡើងដោយលោកចាត់ទុកថាអតីតបកប្រឆាំងមួយនេះធ្វើនយោបាយលៀបពណ៌បកកណ្ដាលអំណាចកម្ពុជាជាមិនផុតពីសង្គ្រាមទេប្រសិនបើអាបកចង្រៃមួយនោះវាមិនត្រូវបានប្រន់ទាទុះដោយរំលាយបកវានោះព្រោះអ្វីហាងអីឡើងហាងតែសងសឹកនយោបាយចេញមកមានអញអត់ឯងមានឯងអត់អញគេធ្វើនយោបាយគេស្វាស្វែងរកការបង្រួបបង្រួមជាតិឯងធ្វើនយោបាយលៀបពណ៌គេរហូតអតីតតំណាងរាជគណៈបកប្រឆាំងលោកអ៊ូចាន់រ័ត្នមានប្រសាសន៍ថាបាទអតីតគណៈបកសង្គ្រោះជាតិបានប្រកួតប្រជែងការបោះឆ្នោតជាមួយគណៈបកកាន់អំណាចកម្ពុជាមិនមានសង្គ្រាមទេដោយថាបកនេះដឹកនាំក្រោមមេគាលទ្ធិប្រជាធិបតេយ្យខ្ញុំមិនជឿទេខ្ញុំជឿថាទោះបីសង្គ្រោះជាតិនៅក៏ដោយឲ្យតែមានការបោះឆ្នោតត្រឹមត្រូវមានការគោរពសិទ្ធិមនុស្សមានការផ្ដល់យុត្តិធម៌នៅក្នុងសង្គមអានឹងមិនអាចទេមានអ្នកណាទៅធ្វើសង្គ្រាមទេអ្នកវិភាគវ័យក្មេងលោកហងវិទូបានវិភាគថាបើអ្នកនយោបាយនៅតែបន្តលៀបពណ៌គ្នាទៅវិញទៅមកនឹងធ្វើឲ្យបរទេសឆ្មក់ឱកាសទាញយកប្រយោជន៍ពីកម្ពុជាប្រសិនបើអ្នកនយោបាយមិនប្រឈប់សម្ដីវាយប្រហារគ្នាដោយចិត្តចង់គំនុំចង់ជានឹងគ្នាមិនចេះចប់បែបនេះទេវាមានផលប៉ះពាល់ធំមែនទែនវាធ្វើឲ្យជាតិជាពិសេសគឺវិជ្ជាប្រវត្តិដែលអ្នកគ្រប់គ្រងបាក់នៅសងខាងហ្នឹងគឺបានណាគាត់នឹងបែកបាក់គ្នាតែពេលគាត់បែកបាក់គ្នាគឺវាជាការល្អមួយសម្រាប់ព
ួកជនបរទេសដែលចាំទៅឈ្លានពានខ្មែរស្រាប់ដូចជាយួនហើយនិងសៀមជាដើមគណៈបកនយោបាយចំនួន20បានចុះឈ្មោះរួចហើយសម្រាប់ចូលរួមប្រកួតប្រជែងការបោះឆ្នោតនៅចុងខែកក្កដានេះប៉ុន្តែគ្មានវត្តមានអតីតគណៈបកសង្គ្រោះជាតិដែលជាគូប្រជែងធំបំផុតរបស់គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេបន្ទាប់ពីអតីតបកប្រឆាំងដ៏ធំមួយនេះត្រូវបានរំលាយចោលកាលពីឆ្នាំមុននិងហាមឃាត់ថ្នាក់ដឹកនាំ118រូបមិនឲ្យចូលរួមប្រកួតប្រជែងក្នុងឆាកនយោបាយរយៈពេល5ឆ្នាំទៀតផងសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយុការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទលោកអ្នកនាងតាក់ទងទៅនឹងបញ្ហានៃការបោះឆ្នោតនេះដែរគឺបន្ទាប់ពីនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមានចាប់អ្នកដែលនិយាយថាទឹកខ្មៅជ្រលក់ដៃក្នុងថ្ងៃបោះឆ្នោតនឹងធ្វើឲ្យមនុស្សស្លាប់ក៏ជបក្រុងនឹងអញ្ជើញក្រុមហ៊ុនផលិតទឹកខ្មៅជ្រលក់ដៃពីប្រទេសឥណ្ឌាមកស្រុកខ្មែរដើម្បីបញ្ជាក់ពីគុណភាពនៃទឹកថ្នាំនោះបាទព័ត៌មាននេះរាយការណ៍ដោយលោកហួតវុធីគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅកាត់ថាកោជបក្រុងអញ្ជើញក្រុមហ៊ុនផលិតទឹកខ្មៅជ្រលក់ដៃពីប្រទេសឥណ្ឌាមកស្រុកខ្មែរដើម្បីអះអាងពីគុណភាពទឹកថ្នាំដែលវិធានការនេះនឹងត្រូវធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានចាប់អ្នកដែលនិយាយថាទឹកខ្មៅជ្រលក់ដៃក្នុងថ្ងៃបោះឆ្នោតនឹងធ្វើឲ្យមនុស្សស្លាប់អ្នកនាំពាក្យកោជបលោកហងពុធាមានប្រសាសន៍ប្រាប់វិទ្យានៅព្រឹកនេះថាកោជបនឹងអញ្ជើញក្រុមហ៊ុនឥណ្ឌា Mysore Paints and Varnish Limited ដែលកម្ពុជាបានទិញទឹកខ្មៅជ្រលក់ដៃមកបកស្រាយពីគុណភាពទឹកថ្នាំបន្ទាប់ពីមានការលើកឡើងពីការស្លាប់ក្រោយប្រើរួចដោយថាព័ត៌មានចចាមអារ៉ាមនោះរារាំងដល់ការចេញទៅបោះឆ្នោតនៅក្នុងប្រសាសន៍ជារំត្រីលោកបានបញ្ជាក់ឲ្យកោជបធ្វើការណាបាទហើយយើងឃើញ Facebook នៅក្រៅប្រទេសក៏និយាយបាក់ផែគ្នានឹងដែរអញ្ចឹងហើយបានថាដើម្បីបំបត្តិការសង្ស័យកោជបក៏ឲ្យលើកឡើងនៅវិធានការបែបហ្នឹងបាទលោកហងពុធាបន្ថែមឲ្យដឹងថាកោជបក្រុងរៀបចំឲ្យក្រុមហ៊ុនឥណ្ឌាបកស្រាយចំនួន2ពេលប៉ុន្តែខាងក្រុមហ៊ុននៅមិនទាន់កំណត់ពេលវេលានៅឡើយលោកពុធាបញ្ជាក់ឲ្យដឹងដែរថាមូលហេតុដែលកម្ពុជាជ្រើសរើសយកទឹកខ្មៅជ្រលក់ដៃពីក្រុមហ៊ុននៅប្រទេសឥណ្ឌាដោយសារកោជបបានធ្វើសម្រងតម្លៃក្រុមហ៊ុនប្រហែល10ហើយថាក្រុមហ៊ុនមួយចំនួនធំលើពិភពលោកបានយកពីប្រទេសឥណ្ឌាដូចគ្នាលោកថាតាមបទពិសោធន៍របស់លោកដែលចូលរួមសង្កេតការណ៍បោះឆ្នោតក្នុងប្រទេសជាច្រើនគឺគេក៏ប្រើទឹកថ្នាំពីប្រទេសឥណ្ឌានេះដែរពាក់ព័ន្ធនឹងរឿងទឹកខ្មៅជ្រលក់ដៃនេះកាលពីថ្ងៃទី2កក្កដាកន្លងទៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានអាកាសមិត្តភាពកម្ពុជាចិនឬហៅថាស្ពានអាកាសផ្សារដៃហុយលោកហ៊ុនសែនបានប្រមានវាយខ្នោះលើអ្នកដែលនិយាយថាទឹកខ្មៅជ្រលក់ដៃក្នុងថ្ងៃបោះឆ្នោតនឹងធ្វើឲ្យមនុស្សស្លាប់ក្រោយពីជ្រលក់បាន24ម៉ោងដោយថាពាក្យចចាមអារ៉ាមនេះធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិ
បាទលោកនៅនាងបន្ទាប់ពីមានសេចក្តីសម្រេចអន្តរក្រសួងកាលពីចុងខែឧសភាពីវិធានការទៅលើព័ត៌មានមិនពិតរួចមកកាលពីម្សិលមិញមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានប្រកាសថាក្រៅពីមានវិធានការលើអ្នកផលិតព័ត៌មានคล้ายๆទាំងនោះអ្នកដែលចែកចាយព័ត៌មានคล้ายๆទាំងនោះក៏ត្រូវប្រឈមមុខទៅនឹងផ្លូវច្បាប់ផងដែរអ្នកតាមដានបារម្ភថាពលរដ្ឋដែលមានចំណេះដឹងទន់ខ្សោយអាចប្រឈមមុខច្រើនជាងគេពីវិធានការនេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅរដ្ឋាភិបាលកម្ពុជាបានប្រកាសចាត់វិធានការផ្លូវច្បាប់ទៅលើគេហទំព័រឬទំព័រ Facebook ណាដែលបន្តផ្សព្វផ្សាយព័ត៌មានមិនពិតដែលរដ្ឋាភិបាលថាធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខជាតិខណៈអ្នកដែលចែករំលែកព័ត៌មានទាំងនោះក៏ប្រឈមមុខទៅនឹងផ្លូវច្បាប់ផងដែរនៅក្នុងពិធីផ្សព្វផ្សាយសេចក្តីប្រកាសអន្តរក្រសួងនៅព្រឹកថ្ងៃទី4កក្កដានេះអគ្គនាយកនៃអគ្គនាយកដ្ឋានព័ត៌មាននិងសោតទស្សន៍នៃក្រសួងព័ត៌មានលោកផុសសវណ្ណបានថ្លែងថាចាប់ពីថ្ងៃស្អែកទៅក្រសួងទាំង3នឹងចាប់ផ្ដើមអនុវត្តនៅសេចក្តីប្រកាសអន្តរក្រសួងដើម្បីទប់ស្កាត់ព័ត៌មានមិនពិតខណៈលោកបញ្ជាក់ថាអ្នកដែលចាយរំលែកព័ត៌មានទាំងនោះក៏នឹងប្រឈមមុខទៅនឹងផ្លូវច្បាប់ទាំងអស់ចា៎ដឹងថាទៅធ្វើខុសចាប់សិនហើយចាប់គាត់តែ2-3ដងក៏ដឹងហើយក៏ចេះឯងហ្មងមើលឥឡូវអ្នកបុត្រដបងទីផងអ្នកណាអត់ពាក់មួកអត់ជីកបន្តអត់ពាក់កញ្ចក់អត់ពាក់មួកដែរតែដល់ចាប់ទៅឡើងប្រៀបដូចគ្នាតែអញ្ចឹងខ្ញុំគិតថាវិធានការច្បាប់គឺស្មើគ្នាចំពោះប្រជាជនទាំងអស់ហើយមិនខាងនោះសួរថាសែយកនោះគឺថាសែយកជាប់ហើយខ្ញុំគិតថាអញ្ចឹងណាអត់ថាសែយកហើយខ្ញុំគ្មានចិត្តដូចខាងលោកលើកឡើងខាងក៏អត់ចេះសោះសែយកមិនជឿទេពួកខ្ញុំសាក់លបងទិញទូរស័ព្ទមួយឲ្យម្ដាយខ្ញុំហ្នឹងក៏អត់ចេះ2ឆ្នាំហ្នឹងក៏ប្រហែលកើតទេបាទទៅលេខធေါ်បាទចេញផងយើងគ្មានអ្នកណាអត់ចេះនឹងសេអាយោសេអាយោបានទេខ្ញុំសាករបស់ខ្លួនឯងរួចបាទខ្ញុំធ្វើការប្រកាសចាប់ខ្លួនអ្នកដែលចាយចាយព័ត៌មានមិនពិតនេះគឺបន្ទាប់ពីនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី2បានបញ្ជាទៅកាន់ស្ថាប័នជំនាញឲ្យរៀបចំដំឡើងម៉ាស៊ីនសម្រាប់តាមដានអ្នកប្រើប្រាស់បណ្ដាញសង្គមរិះគន់រូបលោកអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកមាសនីយោស្របចំពោះការចាត់វិធានការនេះតែលោកបារម្ភថាការសម្រេចនេះនឹងធ្វើឲ្យប៉ះពាល់ទៅដល់ពលរដ្ឋដែលពុំសូវមានចំណេះដឹងជាច្រើនក៏ប៉ុន្តែការបង្កើតច្បាប់នេះខ្ញុំគិតថាពេលខ្លះអ្នកដែលទទួលរងគ្រោះគឺគ្នាដែលមិនមានការយល់ដឹងខ្ពស់ឬក៏គ្នាដែលមិនបានទទួលព័ត៌មានអីត្រឹមត្រូវអញ្ចឹងនៅពេលដែលគ្នាឃើញព័ត៌មានមកមិនបានវិនិច្ឆ័យថានឹងពិតឬមិនពិតទៅគឺចែកបន្តទៅបាទអញ្ចឹងការបង្កើតច្បាប់នេះវានឹងធ្វើឲ្យអ្នកដែលទទួលរងគ្រោះហ្នឹងគឺគ្នាអ្នកដែលទួនខ្សោយទេដែលត្រូវទទួលរងដោយច្បាប់សម្រាប់គេអ្នកដែលគេមានការយល់ដឹងខ្ញុំគិតថាគេវិនិច្ឆ័យខ្ពស់តម្រូវនឹងគេចែកចាយនៅព័ត៌មានណាមួយណាសេចក្តីប្រកាសកាលពីថ្ងៃទី28ខែឧសភាដែលធ្វើឡើងដោយក្រសួងព័ត៌មានក្រសួងប្រៃសណីនិងក្រសួងមហាផ្ទៃបានសម្រេចចាត់តាំងអង្គភាពជំនាញរៀងៗខ្លួនក្នុងការសហការតាមដានសិក្សាស្រាវជ្រាវស្វែងរកការធ្វើអាជីវកម្មនិងការផ្សព្វផ្សាយល្មើសច្បាប់តាមគេហទំព័រនិងបណ្ដាញសង្គមដើម្បីចាត់វិធានការតាមនីតិវិធីច្បាប់សេចក្តីប្រកាសរួមនោះបានកំណត់ថាការផ្សព្វផ្សាយល្មើសច្បាប់ទាំងនោះគឺជាការផ្សព្វផ្សាយឬចែករំលែកខ្លឹមសារព័ត៌មានទាំងអស់ដែលមានចេតនាបង្កចលាចលដល់វិស័យការពារសន្តិសុខជាតិទំនាក់ទំនងជាមួយនឹងប្រទេសដទៃសេដ្ឋកិច្ចសន្តិភាពសាធារណៈការរើសអើងនិងវប្បធម៌ប្រពៃណីមន្ត្រីជាន់ខ្ពស់អង្គការលីកាដូលោកអំសំអាតយល់ថាវិធានការនេះគឺជាការរដ្ឋបិទនិងបង្កើនការបំផិតបំភ័យឲ្យកាន់តែខ្លាំងទៅលើប្រជាពលរដ្ឋជាពិសេសប្រព័ន្ធផ្សព្វផ្សាយបន្ទាប់ពីរដ្ឋាភិបាលមានវិធានការជាបន្តបន្ទាប់ទៅលើមនុស្សនិងប្រព័ន្ធផ្សព្វផ្សាយដែលមិនគ្រប់គ្រងខ្លួនលោកបានថែមថាផលប៉ះពាល់នៃវិធានការថ្មីនេះនឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សេរីភាពក្នុងការបញ្ចេញមតិដោយសារមនុស្សលែងហ៊ានបញ្ចេញយោបល់ឬមតិរបស់ខ្លួននៅលើបណ្ដាញសង្គមតទៅទៀតពីព្រោះឥឡូវតកតងនឹងការជួបជុំការប្រមូលផ្ដុំការបញ្ចេញមតិខាងក្រៅនោះត្រូវបានរដ្ឋបិទហើយហើយបើសិនជាគាត់កម្រិតនៃការបញ្ចេញមតិរបស់គាត់តាមប្រព័ន្ធអនឡាញបណ្ដាញសង្គមឬក៏តាម website នេះទៀតកាន់តែ
ធ្វើអាសិទ្ធចូលរួមរបស់ប្រជាពលរដ្ឋហ្នឹងកាន់តែរួញទៅទៀតដែរបាទហើយអ្វីដែលយើងបារម្ភថាវាអាចនឹងមានការចាប់ខ្លួនជាបន្តបន្ទាប់ទៅទៀតតាមរយៈនៃការបញ្ចេញមតិនៅក្នុងប្រព័ន្ធអនឡាញឬប្រព័ន្ធបណ្ដាញសង្គមនេះស្ថិតិពីក្រសួងប្រៃសណីនិងទូរគមនាគមន៍កម្ពុជាបានដឹងថានៅចុងឆ្នាំ2016ចំនួនអ្នកប្រើប្រាស់អ៊ីនធឺណិតនៅប្រទេសកម្ពុជាមានចំនួនជាង4លាននាក់នៅក្នុងចំណោមប្រជាជនសរុប16លាននាក់នៅដើមឆ្នាំ2018នេះអ្នកប្រើប្រាស់ Facebook នៅកម្ពុជាមានជាង 6.8 លាននាក់បាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកជូនច័ន្ទរ៉ែនសម្រាប់ព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងងាកមកចាប់អារម្មណ៍ពីបច្ចេកវិទ្យាព័ត៌មាននិងសិទ្ធិឯកជននៃអ្នកប្រើប្រាស់ក្រុមហ៊ុនបច្ចេកវិទ្យាដ៏ល្បី Google បានអះអាងថាសារអ៊ីមែលលក្ខណៈឯកជនត្រូវបានផ្ញើនិងត្រូវបានទទួលដោយអ្នកប្រើប្រាស់គណនី Gmail ជួនកាលអាចត្រូវបានអានដោយអ្នកបង្កើតកម្មវិធី App Developer ដែលជាជនទី3ពោលគឺមិនត្រឹមតែត្រូវបានអានដោយម៉ាស៊ីនកុំព្យូទ័រនោះទេនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន BBC នៅថ្ងៃទី3ខែមិថុនាបើតាម BBC រាល់អ្នកប្រើប្រាស់ទាំងឡាយដែលភ្ជាប់កម្មវិធីនានាដែលហៅថា Appជាមួយនឹងភាគីទី3គឺ App Developer ទៅគណនីរបស់ពួកគេប្រហែលជាត្រូវបានអនុញ្ញាតដោយមិនដឹងខ្លួនដើម្បីភាគីទី3អានសារអ៊ីមែលរបស់ពួកគេក្រុមហ៊ុនមួយបានប្រាប់កាសែត Wall Street Journal ថាការអនុវត្តនេះគឺជារឿងធម្មតាហើយវាក៏ជារឿងសម្ងាត់ដល់កខ្វក់ចំណែកក្រុមហ៊ុន Google បានបង្ហាញថាការអានសារអ៊ីមែលរបស់អ្នកប្រើប្រាស់គណនី Gmail មិនបានផ្ទុយទៅនឹងគោលនយោបាយរបស់ក្រុមហ៊ុនខ្លួននោះទេខណៈអ្នកជំនាញផ្នែកសន្តិសុខបច្ចេកវិទ្យាម្នាក់ត្រូវបានដកស្រង់សម្ដីដោយ BBC ថាវាគួរឲ្យភ្ញាក់ផ្អើលដែលក្រុមហ៊ុន Google បានអនុញ្ញាតឲ្យធ្វើបែបនេះបណ្ដាញទំនាក់ទំនងផ្ញើសារ Gmail គឺជាសេវាកម្មអ៊ីមែលដែលពេញនិយមបំផុតនៅលើពិភពលោកដែលមានអ្នកប្រើប្រាស់រហូតដល់ជាង 1.4 ពាន់លាននាក់នេះបើតាមរបាយការណ៍របស់ក្រុមហ៊ុន Googleក្រុមហ៊ុន Google បានអនុញ្ញាតឲ្យអ្នកប្រើប្រាស់ Gmail តភ្ជាប់គណនីរបស់ពួកគេទៅប្រព័ន្ធគ្រប់គ្រង email ដែលដឹងថាជាភាគីទី3ដើម្បីអាចដឹងព័ត៌មានអ្នកប្រើប្រាស់ដូចជាការធ្វើផែនការការធ្វើដំណើរការប្រៀបធៀបតម្លៃទំនិញនានាជាដើមនៅពេលតភ្ជាប់គណនីមួយទៅគណនីមួយផ្សេងទៀតអ្នកប្រើប្រាស់ត្រូវបានស្នើសុំឲ្យផ្ដល់សិទ្ធិជាក់លាក់ដែលជាញឹកញាប់រួមមានការអនុញ្ញាតឲ្យអានសារផ្ញើសារលុបសារនិងគ្រប់គ្រងអ៊ីមែលរបស់អ្នកប្រើប្រាស់យោងទៅតាមកាសែត Wall Street Journal ការអនុវត្តបែបនេះជួនកាលអនុញ្ញាតឲ្យបុគ្គលដែលជាភាគីទី3អានអ៊ីមែលរបស់អ្នកប្រើប្រាស់តំណាងក្រុមហ៊ុនបច្ចេកវិទ្យាដែលត្រូវបានដកស្រង់សម្ដីដោយ BBC បាននិយាយថាពួកគេមិនបានសុំអ្នកប្រើប្រាស់នៅការអនុញ្ញាតជាក់លាក់ណាមួយដើម្បីឲ្យពួកគេអានសារ Gmail នោះទេព្រោះការអនុវត្តទាំងអស់នេះត្រូវបានយល់ព្រមរួចស្រេចនៅក្នុងកិច្ចព្រមព្រៀងប្រើប្រាស់ Use Agreement រួចទៅហើយបើតាម BBC ក្រុមហ៊ុន Google បានអះអាងថាមានតែក្រុមហ៊ុនដែលមានការយល់ព្រមនិងផ្ដល់ការអនុញ្ញាតច្បាស់លាស់ពី Google ប៉ុណ្ណោះអាចចូលទៅត្រួតពិនិត្យឬអាចចូលដំណើរការសារនឹងអ្នកប្រើប្រាស់ជាទូទៅអ្នកប្រើគណនី Gmail អាចចូលទៅមើលទំព័រផ្នែកសុវត្ថិភាព Security Check Up ដើម្បីដឹងថាតើកម្មវិធីណាខ្លះដែលពួកគេតភ្ជាប់គណនីរបស់ខ្លួនហើយអ្នកប្រើប្រាស់អាចលុបនៅអ្វីដែលពួកគេមិនចង់ចែករំលែកទិន្នន័យជាមួយបាទទស្សនិកជនមិននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់សំខាន់ដែលមានដូចតទៅបន្ទាប់ពីមានការព្រមានឲ្យកម្ពុជាងាកមកគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនោះសហភាពអឺរ៉ុបបានសម្រេចបញ្ជូនគណៈប្រតិភូពិសេសរបស់ខ្លួនមកកម្ពុជាដើម្បីស្វែងរកការពិតមុននឹងមានវិធានការណាមួយលើកម្ពុជាក
ករណីនេះអ្នកនាំពាក្យបកកណ្ដាលអំណាចស្វាគមន៍វត្តមានរបស់ពួកគេគណៈអ្នកវិភាគប្រមានថាបើរដ្ឋាភិបាលមិនអើពើទេតនកម្មកាត់ផ្ដាច់ជំនួយប្រព័ន្ធអនុគ្រោះពន្ធនឹងកើតឡើងហើយប៉ះពាល់ខ្លាំងដល់ប្រជាពលរដ្ឋកម្ពុជារាប់លានអ្នកបាទគណៈដែលយុទ្ធនាការរោគសម្លេងឆ្នោតនៅសល់តែ2ថ្ងៃទៀតមកដល់នោះនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានរំលឹកឲ្យមន្ត្រីពង្រឹងអព្យាក្រឹតដើម្បីធានាដល់ការរៀបចំការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែសារនយោបាយរបស់នាយករដ្ឋមន្ត្រីនេះទទួលបានការស្វាគមន៍ផងនិងការរិះគន់ផងពីគណៈបកដែលបានចូលរួមប្រកួតនិងគណៈបកដែលមិនបានចូលរួមប្រកួតបាទលោកអ្នកនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា